យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីទំនាក់ទំនងពាណិជ្ជកម្មរវាងចិននិងអាមេរិករដ្ឋាភិបាលចិននិងអាមេរិកបានត្រូវរើគ្នាសុខចិត្តមិនធ្វើសង្គ្រាមពាណិជ្ជកម្មនឹងគ្នាបន្ទាប់ពីភាគីទាំងពីរបានចរចាគ្នាជាច្រើនសប្តាហ៍មកហើយនេះគឺជាលទ្ធផលនៃការចរចាភាគីចិនបានសន្យាថានឹងនាំចូលទំនិញឬក៏ទិញសេវាកម្មរបស់អាមេរិកឲ្យបានច្រើនជាងមុនដើម្បីសម្រាលជញ្ជីងពាណិជ្ជកម្មដែលធ្ងន់ខ្លាំងមកតែខាងចិនបើតាមតួលេខជញ្ជីងពាណិជ្ជកម្មរវាងអាមេរិកនិងចិនគឺធ្ងន់មកខាងចិនដល់ទៅ335ពាន់លីត្រដុល្លារក្នុងមួយឆ្នាំដែលហើយនេះត្រូវបានលោកដូណាល់ត្រាំចាត់ទុកថាជារឿងអយុត្តិធម៌ហើយបានយកជាមូលហេតុដើម្បីប្រកាសសង្គ្រាមពាណិជ្ជកម្មជាមួយនឹងចិនមកពិសីលំអិតព័ត៌មានគណៈប្រតិភូចិនដឹកនាំដោយលោកលីវហឺឧបនាយករដ្ឋមន្ត្រីចិនបានជួបចរចាគ្នាជាមួយភាគីអាមេរិកដឹកនាំដោយលោករដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកភាគីទាំងពីរបានចេញសេចក្តីប្រកាសរួមគ្នាដោយបានបញ្ជាក់ថាសហរដ្ឋអាមេរិកនិងចិនបានព្រមព្រៀងគ្នាមិនធ្វើសង្គ្រាមពាណិជ្ជកម្មនឹងគ្នាទេភាគីចិនបានសុខចិត្តដាក់វិធានការដើម្បីកាត់បន្ថយគម្លាតរវាងការនាំចេញទំនិញនិងសេវាកម្មនៃប្រទេសទាំងពីរគូបញ្ជាក់ថាក្នុងមួយឆ្នាំតាមទូលេខផ្លូវការចិននាំទំនិញនិងសេវាកម្មទៅលក់នៅអាមេរិកមានចំនួនលើសអាមេរិកដល់ទៅ335ពាន់លានដុល្លារលោកដូណាល់ត្រាំបានគម្រាមធ្វើសង្គ្រាមពាណិជ្ជកម្មជាមួយចិនដែលបានសន្យាថានឹងដំឡើងពន្ធនាំចូលលើផលិតផលចិនជាពិសេសទៅលើវត្ថុធាតុដើមដូចជារ៉ែនិងអាលុយមីញ៉ូមជាដើមនៅគ្រាដំបូងចិនក៏បានគម្រាមថានឹងឆ្លើយតបវិញតាមរយៈការដំឡើងពន្ធលើផលិតផលអាមេរិកផងដែរក៏ប៉ុន្តែឆ្លងកាត់ការជួបចរចាគ្នាប៉ុន្មានសប្តាហ៍មកនេះចិនបានសុខចិត្តធ្វើសម្បទានភាគីចិនបានលើកឡើងថាដោយយោងទៅលើការរីកចម្រើនសេដ្ឋកិច្ចនិងជីវភាពរបស់ប្រជាជនចិនរដ្ឋាភិបាលចិននឹងដំឡើងការនាំចូលទំនិញក៏ដូចជាសេវាកម្មរបស់អាមេរិកធ្វើយ៉ាងនេះនឹងអាចចូលរួមជួយដល់សេដ្ឋកិច្ចអាមេរិកនិងបង្កើនការងារធ្វើនៅអាមេរិកផងដែរចិននឹងរៀបចំការប្រែច្បាប់និងបទដ្ឋានគតិយុត្តខ្លះទូយ៉ាងដូចជាច្បាប់កម្មសិទ្ធិបញ្ញាដើម្បីអនុញ្ញាតឲ្យមានការនាំចូលកាន់តែច្រើនជាងមុនបើផ្អែកលើលិខិតប្រកាសដដែលចិនបានសន្យាថានឹងដំឡើងការនាំចូលឲ្យបានច្រើននៅផលិតផលអាមេរិកជាពិសេសក្នុងវិស័យកសិកម្មនិងវិស័យធម្មពលតែយ៉ាងណាក៏ដោយក្នុងសេចក្តីប្រកាសនេះគេមិនបានបញ្ជាក់លម្អិតអំពីតួលេខថាតើចិននឹងដំឡើងការនាំចូលផលិតផលអាមេរិកឲ្យបានដល់កម្រិតទឹកប្រាក់ប៉ុន្មាននោះទេគួររំលឹកផងដែរថាដើម្បីទាញជញ្ជីងពាណិជ្ជកម្មឲ្យស្មើភាពគ្នានោះភាគីអាមេរិកធ្លាប់បានទាមទារឲ្យចិនត្រូវតែកាត់បន្ថយគម្លាតឲ្យបាន200ពាន់លានដុល្លារក្នុងមួយឆ្នាំជានេះទៅទៀតចាប់ពីថ្ងៃអង្គារសប្តាហ៍ក្រោយនេះទៅអាមេរិកអាចនឹងអនុវត្តការដាក់ពិន័យទៅលើផលិតផលចិនមួយចំនួនដែលគិតជាទឹកប្រាក់ចិនអាចខាតដល់ទៅ50ពាន់លានដុល្លារតែកត្តាទៅក្នុងចំណុចខាងលើនេះថ្មីបានមិនបានកំណត់ឲ្យបានច្បាស់នៅក្នុងសេចក្តីប្រកាសតែភាគីទាំងពីរបានសន្យាថានឹងបន្តនិយាយគ្នាលម្អិតបន្ថែមទៀតយើងបន្តនិយាយពីអាមេរិកតែមកចាប់អារម្មណ៍ពីបញ្ហាអាមេរិកជាមួយឧបទ្វីបកូរ៉េតាមការក្រុងទុកនៅខែមិថុនាខាងមុខនឹងមានជំនួបជាប្រវត្តិសាស្ត្ររវាងលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកនិងលោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងក៏ប៉ុន្តែប៉ុន្មានថ្ងៃចុងក្រោយនេះគេសង្កេតឃើញថាកូរ៉េខាងជើងហាក់ពង្រឹងឥរិយាបថរឹងទទឹងបន្ទាប់ពីទៅហានកូរ៉េខាងត្បូងនិងទៅហានអាមេរិកបានធ្វើសម្ពាធយោធារួមគ្នានៅថ្ងៃអាទិត្យនេះទៀតសោតកូរ៉េខាងជើងបានទាមទារឲ្យកូរ៉េខាងត្បូងបញ្ជូនស្ត្រីអ្នករត់តុកជនជាតិកូរ៉េខាងជើងចំនួន12នាក់ឲ្យត្រឡប់មកទឹកដីខ្លួនវិញព្រមទាំងបានព្រមានថាបើមិនព្រមធ្វើតាមនោះទេនោះនឹងមានការជះផលមិនល្អដល់ដំណើរការចរចាសន្តិភាពដោយសង្កេតឃើញពីភាពផុយស្រួយនេះលោកប្រធានាធិបតីកូរ៉េខាងត្បូងមូនចៃអ៊ីននិងលោកដូណាល់ត្រាំបាននិយាយគ្នាតាមទូរស័ព្ទនៅថ្ងៃអាទិត្យនេះមេដឹកនាំទាំងពីរបានសន្យាថានឹងសហការគ្នាធ្វើគ្រប់យ៉ាងដើម្បីចរចាជាមួយកូរ៉េខាងជើងឲ្យបានសម្រេចហើយនៅថ្ងៃអង្គារសប្តាហ៍ក្រោយលោកមូនចៃអ៊ីននឹងធ្វើដំណើរទៅកាន់ទីក្រុង Washington ដើម្បីជួបជាមួយលោកដូណាល់ត្រាំផ្ទាល់តែម្ដង
នៅថ្ងៃអាទិត្យទី20ឧសភានេះប្រជាជនវេណេស៊ុយអាឡាបាននាំគ្នាទៅបោះឆ្នោតជ្រើសរើសប្រធានាធិបតីដែលនេះជាការបោះឆ្នោតមុនអាណត្តិព្រោះថាបើតាមធម្មតាគេត្រូវធ្វើឡើងនៅចុងឆ្នាំនេះអ្នកត្រូវបោះឆ្នោតមានជាង20លាននាក់ហើយនេះជាការបោះឆ្នោតតែមួយជុំប៉ុណ្ណោះប្រទេសជាច្រើនក្នុងសហគមន៍អន្តរជាតិមិនទទួលស្គាល់ការបោះឆ្នោតនេះទេដោយសារតែបកប្រឆាំងដ៏ធំបានធ្វើពហិការបោះឆ្នោតដោយសារកត្តានេះគេមានការរំពឹងទុកជាមុនថាប្រធានាធិបតីលោកនីកូឡាម៉ាឌូរ៉ូអាចនឹងជាប់ឈ្មោះបន្តអាណត្តិដឹកនាំប្រទេសទៀតបរិយាកាសបោះឆ្នោតប្រធានាធិបតីវេណេស៊ុយអាឡានៅថ្ងៃនេះរៀបចំឡើងក្នុងពេលសេដ្ឋកិច្ចប្រទេសមួយនេះកំពុងតែដុនដាបយ៉ាងខ្លាំងហើយនៅថ្ងៃនេះប្រជាជនវេណេស៊ុយអាឡានៅបរទេសក៏ក្រុងធ្វើបាតកម្មបរិហារការបោះឆ្នោតនេះផងដែរជុំវិញស្ថានភាពទាំងស្រុងនៃការបោះឆ្នោតប្រធានាធិបតីវេណេស៊ុយអាឡានេះយើងនឹងមានការរាយការណ៍លម្អិតពីព្រំសឿនសូលីណានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតជាងារមកនិយាយពីរឿងរ៉ាវតាក់ទងទៅនឹងបច្ចេកវិទ្យាប្រជុំមុខនឹងការរីកគុណជាច្រើនដែលចោទថាក្រុមហ៊ុនគ្រប់គ្រងបណ្ដាញបច្ចេកវិទ្យាអ៊ីនធឺណិតថាបានចូលរួមធ្វើឲ្យរីកសាយភាយនៅព័ត៌មានคล้ายๆហើយធ្វើឲ្យវិស័យសារព័ត៌មានផ្លូវការត្រូវចុះថយនោះនៅថ្ងៃអាទិត្យនេះអគ្គនាយកក្រុមហ៊ុន Google បានចេញមុខមកប្រកាសថាក្រុមហ៊ុនខ្លួននឹងប្រើប្រាស់បច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតដើម្បីជាប្រយោជន៍ជំរុញការចែកចាយនិងការអាននៅព័ត៌មានដែលមានប្រភពច្បាស់លាស់គួរទុកចិត្តបានធ្វើដូចនេះគឺដើម្បីលើកកម្ពស់និងផ្ដល់តម្លៃដល់ការងាររបស់អ្នកកាសែតដែលមានវិជ្ជាជីវៈត្រឹមត្រូវសូមស្ដាប់មុំពិសេសលោកសុនដាពិឆាយអគ្គនាយកក្រុមហ៊ុន Google បានប្រកាសថាតាមរយៈបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតកម្មវិធី Google News បែបថ្មីនឹងធ្វើឲ្យចេញជាអតិភិបនៅអត្តបទព័ត៌មានត្រឹមត្រូវផ្លូវការមានប្រភពច្បាស់លាស់ហើយនឹងទូលំទូលាយគ្រប់ជ្រុងជ្រោយកម្មវិធី Google News ថ្មីនេះនឹងដាក់ឲ្យដំណើរការចាប់ពីដើមខែក្រោយទៅកម្មវត្ថុរបស់ Google ដែលជាអាណាចក្រក្រុមហ៊ុនបច្ចេកវិទ្យាព័ត៌មានវិទ្យាដ៏ធំជាងគេនេះគឺប្រើប្រាស់បណ្ដាញបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតដើម្បីជួយបណ្ដាញព័ត៌មានផ្លូវការឲ្យអាចមានលទ្ធភាពផ្សព្វផ្សាយអត្តបទឬក៏ព័ត៌មានរបស់ខ្លួនឲ្យបានទូលំទូលាយនិងដើម្បីបង្កើនចំនួនអ្នកអានហើយទំនិញនេះ Google មានបំណងកាត់បន្ថយផលអាក្រក់នៃប្រព័ន្ធ algorithm ដែលប្រព័ន្ធនេះធ្វើឲ្យចេញតែព័ត៌មានឬអត្ថបទមួយចំនួនជាអតិភិបទាំងដោយគ្មានតាមដានពីប្រភពនិងពីភាពច្បាស់ការយោងតាមសម្ដីរបស់លោក Tristan Upstiel ប្រធានគម្រោងថ្មីនេះរបស់ Google បានឲ្យដឹងថាក្រុមការងារលោកចង់ទាញយកចំណុចល្អនៃប្រព័ន្ធ algorithm នៃបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតដើម្បីលើកកម្ពស់ផ្ដល់តម្លៃដល់បញ្ញារបស់មនុស្សបញ្ញារបស់មនុស្សនោះគឺការងារស្នាដៃសរសេរនិងការស្រាវជ្រាវរបស់អ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈត្រឹមត្រូវនេះតែម្ដងក្នុងន័យនេះកម្មវិធី Google News ថ្មីនឹងធ្វើឲ្យចេញនូវព័ត៌មានទាំងឡាយណាដែលស្របទៅតាមវិស័យនិងការនិយមចូលចិត្តរបស់អ្នកអានម្នាក់ៗហើយព្រមជាមួយគ្នានេះគឺមានលោតចេញនូវព័ត៌មានធំៗសំខាន់ៗដែលព័ត៌មានទាំងអស់នោះសុទ្ធតែមានប្រភពត្រឹមត្រូវគូបញ្ជាក់ថាជាច្រើនឆ្នាំមកហើយ Google ត្រូវបានបណ្ដាញសារព័ត៌មានរិះគន់ថាបានកេងចំណេញបូមយកប្រាក់ចំណូលបានមកពីការផ្សាយពាណិជ្ជកម្មតាមរយៈការផ្សាយអត្ថបទព័ត៌មានទាំងដោយមិនបានផ្ទៀងផ្ទាត់ប្រភពព្រោះប្រព័ន្ធ algorithm ស្វ័យប្រវត្តិជាអ្នកកំណត់ប្រឈមមុខនឹងការរិះគន់កន្លងមក Google កំពុងព្យាយាមកែលម្អការប្រើប្រាស់បច្ចេកវិទ្យា algorithm ថ្មីរបស់ខ្លួនឲ្យបានត្រឹមត្រូវដើម្បីបិទគប់កុំឲ្យលេចចេញនូវព័ត៌មាននានាដែលគ្មានប្រភពច្បាស់លាស់ជាពិសេសព័ត៌មានคล้ายๆប្រដដោយជនអកតេឬក្រុមណាមួយដើម្បីបំភាន់មតិមហាជនការសន្យាធ្វើការកែលម្អរបស់ Google នាពេលនេះត្រូវបានអ្នកជំនាញខ្លះអបអរតែទន្ទឹមនឹងនេះអ្នកខ្លះនៅតែព្រួយបារម្ភដោយលើកឡើងថាបណ្ដាញព័ត៌មានតូចតាចនៅតែគ្មានលទ្ធភាពទទួលផលព្រោះថា Google ផ្ដល់អាទិភាពឲ្យដល់តែបណ្ដាញព័ត៌មានធំៗមួយចំនួនតូចតែប៉ុណ្ណោះ
រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចបារាំងលោក Bruno Le Maire បានព្រមានៅថ្ងៃអាទិត្យនេះថាស្ថានភាពក្នុងតំបន់ចាយប្រាក់អឺរ៉ូនឹងមានផលប៉ះពាល់ប្រសិនបើរដ្ឋាភិបាលថ្មីក្នុងប្រទេសអ៊ីតាលីបរាជ័យក្នុងការរក្សាឲ្យបាននូវការបដិញ្ញាចិត្តផ្នែកហិរញ្ញវត្ថុរបស់ខ្លួនលោក Le Maire បានប្រាប់ទូរទស្សន៍ CNews នៅស៊ីនូថាប្រសិនបើរដ្ឋាភិបាលថ្មីមិនគោរពការបដិញ្ញារបស់ខ្លួនលើបញ្ហាបំណុលនិងអំណាចនោះស្ថានភាពហិរញ្ញវត្ថុនៃតំបន់ចាយប្រាក់អឺរ៉ូនឹងត្រូវគំរាមកំហែងជាសមាជិកព័ត៌មានអន្តរជាតិដែលនិយាយពីបញ្ហាជនជាតិភាគតិចរ៉ូហីនយ៉ាកងកម្លាំងតពភូមិបានប្រើឧបករណ៍បំពង់សម្លេងចាក់ផ្សាយខ្លាំងៗនៅតាមតំបន់ព្រំដែនជាមួយប្រទេសបង់ក្លាដេសដើម្បីបញ្ជាឲ្យជនជាតិភាគតិចរ៉ូហីនយ៉ាចាក់ចេញជាបន្ទាន់ពីតំបន់ដែលគ្មានមនុស្សរស់នៅរវាងប្រទេសទាំងពីរនេះបើតាមការឲ្យដឹងពីក្រុមការងារផ្នែកជនភៀសខ្លួននៅថ្ងៃនេះគួរជម្រាបជូនថាមានជនជាតិភាគតិចរ៉ូហីនយ៉ាប្រមាណ 6,000 នាក់ត្រូវបានរងការធ្វើទុកបុកម្នេញនៅតំបន់ព្រំដែននេះតាំងពីមានការបើកបង្ក្រាបដោយតពភូមិនៅភាគខាងលិចកាលពីខែសីហាឆ្នាំមុននៅថ្ងៃអាទិត្យទី20ឧសភានេះប្រជាជនវេណេស៊ុយអេឡាបាននាំគ្នាទៅបោះឆ្នោតជ្រើសរើសប្រធានាធិបតីអ្នកដែលត្រូវទៅបោះឆ្នោតមានជាង20លាននាក់ហើយនេះគឺជាការបោះឆ្នោតតែមួយជុំនោះទេប្រទេសជាច្រើនក្នុងសហគមន៍អន្តរជាតិមិនបានទទួលស្គាល់ការបោះឆ្នោតនេះឡើយដោយសារតែបកប្រឆាំងដល់ធំបានធ្វើបេហិកាបោះឆ្នោតប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូអាចនឹងជាប់ឈ្មោះបន្តអាណត្តិដឹកនាំប្រទេសទៀតការបោះឆ្នោតប្រធានាធិបតីវេណេស៊ុយអេឡានៅថ្ងៃនេះរៀបចំឡើងក្នុងពេលដែលសេដ្ឋកិច្ចប្រទេសមួយនេះកំពុងតែធ្លាក់ដុនដាបយ៉ាងខ្លាំងហើយនៅថ្ងៃអាទិត្យនេះទៀតសោតប្រជាជនវេណេស៊ុយអេឡាដែលនៅឯក្រៅប្រទេសនោះក៏ក្រុងធ្វើបាតកម្មបរិហារការបោះឆ្នោតនេះទៀតដូច្នេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នារីត្រីនេះយើងមានបទអន្តរាគមន៍ពីព្រំសឿនសូលីណាជំវិញការបោះឆ្នោតប្រធានាធិបតីមុនអាណត្តិនៅប្រទេសវេណេស៊ុយអេឡានេះសូមជម្រាបសួរសូលីណាចា៎ជម្រាបសួរភារីសូលីណាការបោះឆ្នោតប្រធានាធិបតីវេណេស៊ុយអេឡានៅពេលនេះគឺជាការបោះឆ្នោតមុនអាណត្តិដែលតាមធម្មតាគឺត្រូវធ្វើឡើងនៅចុងឆ្នាំនេះមកទៅការបោះឆ្នោតថ្ងៃនេះអាចមានដំណាភាពទេសូលីណាដោយសារបញ្ហាពាក់ព័ន្ធដំណាភាពនេះហើយភេរីទៅបកប្រឆាំងដល់ធំហើយកថាបក MUD បានធ្វើពហិការបោះឆ្នោតបកប្រឆាំងមិនទុកចិត្តបកកណ្ដាលអំណាចទេបកប្រឆាំងធ្លាប់ទាមទារឲ្យការបោះឆ្នោតត្រូវតែមានអ្នកសង្កេតការអន្តរជាតិឯករាជ្យឲ្យប្រជាជនវេណេស៊ុយអេឡានៅក្រៅប្រទេសបានបោះឆ្នោតដែរបកប្រឆាំងមិនទុកចិត្តបកកណ្ដាលអំណាចដោយសារធ្លាប់មានមេរៀនជូចត់រួចមកហើយគឺថាបកប្រឆាំងបានឈ្នះឆ្នោតសភានៅចុងឆ្នាំ2015ប៉ុន្តែឆ្នាំមុននេះតុលាការកំពូលដែលគេមើលឃើញថាស្ដាប់បញ្ជាប្រធានាធិបតីបានរកអូសអំណាចសភាមកកាន់កាប់ពេលនេះទៀតមេដឹកនាំសំខាន់សំខាន់របស់បកប្រឆាំងដូចជាលោក Henri Capriles ដែលធ្លាប់ជាគូប្រជែងលោក Maduro ក្នុងការបោះឆ្នោតកន្លងមកដែរនោះលោក Capriles ត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយ15ឆ្នាំក្រោមហេតុផលថាមានភាពមិនប្រក្រតីរដ្ឋបាលជាភារីដោយសារបញ្ហាអស់នេះបកប្រឆាំងធ្វើពហិការនិងថែមទាំងចោទប្រធានាធិបតីម៉ាឌីរ៉ូថាប្រើល្បិចទាក់ទាញអ្នកបោះឆ្នោតចោទថាលោកម៉ាឌីរ៉ូចង់ផ្តល់រង្វាន់ដល់អ្នកដែលមានបានពិសេសឲ្យទទួលបានប្រយោជន៍ពីកម្មវិធីសង្គមប្រសិនបើពួកគេបោះឆ្នោតឲ្យបកកាន់អំណាចប៉ុន្តែម្សិលមិញក្រុមប្រឹក្សាបោះឆ្នោតជាតិបានលើកឡើងថាអ្នកបោះឆ្នោតមិនអាចទទួលរង្វាន់អ្វីក្នុងពេលបោះឆ្នោតទេលើកឡើងពីរឿងដំឡាភាពនេះភារីកន្លងមកវេណេស៊ុយអេឡាបានបង្កើតរហូតដល់សភាធម្មនុញ្ញមួយទៀតផង
ដែលគេមើលឃើញថាជាសភាគ្រប់គ្រងលោកម៉ាឌីរ៉ូពេញទំហឹងប៉ុន្តែការបោះឆ្នោតសភាមួយនេះក៏ឡងមកត្បិតថាសម្រាប់ជោគជ័យតាមការចង់បានរបស់លោកម៉ាឌីរ៉ូក៏ពិតមែនប៉ុន្តែមានអ្នកបោះឆ្នោតទៅបោះឆ្នោតជាង 41% ប៉ុណ្ណោះហើយប្រជាជនខ្លះធ្លាប់ប្រាប់ថាបានទទួលការគម្រាមកំហែងឲ្យទៅបោះឆ្នោតទទួលយកសភាមួយនេះទៅផងម្ល៉េះហើយបានជាបកប្រឆាំងពហិការការបោះឆ្នោតប្រធានាធិបតីថ្ងៃអាទិត្យនេះសហរដ្ឋអាមេរិកជប៉ុនកាណាដាសហភាពអឺរ៉ុបនិងសម្ព័ន្ធ14ប្រទេសនៅទ្វីបអាមេរិកនិងការ៉ាអ៊ីបមិនទទួលស្គាល់ការបោះឆ្នោតថ្ងៃនេះទេបារាំងលើកឡើងថាលក្ខខណ្ឌបោះឆ្នោតមិនអាចអនុញ្ញាតឲ្យមានដំណាភាពទេសហគមន៍អន្តរជាតិភាគច្រើនមិនពេញចិត្តការដឹកនាំហិង្សារបស់លោកម៉ាឌីរ៉ូទេជាការរំលឹកឡើងវិញដោយសារវិបត្តិសេដ្ឋកិច្ចដុនដាបក្រុមប្រឆាំងបានដឹកនាំប្រជាជនធ្វើបាតកម្មកាលពីពាក់កណ្ដាលឆ្នាំ2017ការប៉ះទង្គិចក្នុងបាតកម្មបានធ្វើឲ្យមនុស្សស្លាប់125នាក់ដោយឡែកលោកម៉ាឌីរ៉ូចំអកអាមេរិកថាប្រធានាធិបតីវេនេស៊ីអេឡាគឺប្រជាជនជាអ្នកបោះឆ្នោតឲ្យមិនមែនលោកដូណាល់ត្រាំជាអ្នកបោះឆ្នោតឲ្យទេប៉ុន្តែសេលីណាបកប្រឆាំងធ្វើបហិការមិនចូលរួមគឺវាជារឿងល្អទៅវិញទេសម្រាប់លោកម៉ាឌីរ៉ូគឺវាប្រៀបបានដូចជាមេឃស្រឡះគ្មានពពកដូច្នោះដែរសេលីណាចាំមិនខុសទេភារីក្នុងការបោះឆ្នោតថ្ងៃអាទិត្យនេះគឺមានបេក្ខជន3នាក់សំខាន់សំខាន់ទី1គឺលោកម៉ាឌីរ៉ូមកពីបកកណ្ដាលអំណាចគឺបកសង្គមនិយមរួបរមដូចយើងធ្លាប់ដឹងរួចមកហើយលោកម៉ាឌីរ៉ូបានកាន់កាប់ប្រទេសបន្តពីលោកអ៊ីហ្គូឆាវេសតាំងពីលោកឆាវេសស្លាប់ក្នុងឆ្នាំ2013មកបេក្ខជនប្រធានាធិបតីទី2គឺលោក Henry Falcon អាយុ56ឆ្នាំមកពីបក Avanzada Progressista លោក Falcon នេះធ្លាប់ជាសមាជិកបកកណ្ដាលអំណាចពីមុនមកដែរភារីប៉ុន្តែលោកបានបែកកំណត់ទៅបង្កើតគណៈបកមួយផ្សេងទៀតលោក Falcon សង្ឃឹមថាសមាជិកបកប្រឆាំងដែលធ្វើពហិការអាចកដោចិត្តមកបោះឆ្នោតឲ្យបករបស់លោកដើម្បីទម្លាក់ប្រធានាធិបតី Maduro ពីអំណាចការស្ទាបស្ទង់មតិភាគច្រើនបង្ហាញថាលោក Falcon អាចទទួលបានសម្លេងឆ្នោតស្មើនឹងលោក Maduro ដែរប៉ុន្តែបើករណីអនុភវិទខ្ពស់គឺលោក Maduro អាចជាប់ឆ្នោតទោះបីប្រជាប្រិយភាពលោក Maduro ពេលនេះធ្លាក់ចុះខ្លាំង 75% ក៏ដោយចំណែកបេក្ខជនទី3គឺលោក Xavier Bethទូជីមកពីសង្គមស៊ីវិលលោកជាពាណិជ្ជករនិងជាអ្នកអភិរក្សនិយមជាប៉ាសទ័រសាសនាមរូបដែលមិនគាំទ្រការរំលូតកូនប៉ុន្តែគេគិតថាលោកមិនអាចជាប់ឆ្នោតទេសេលីណាបើលោកម៉ាឌីរ៉ូជាប់ឆ្នោតតើលោកអាចនឹងមានវិធីសាស្ត្រអ្វីដើម្បីស្ដារវិបត្តិសេដ្ឋកិច្ចជាតិដ៏រ៉ាំរ៉ៃនេះបានសូមរំលឹកថាសេដ្ឋកិច្ចជាតិវេនេស៊ុយអេឡាធ្លាក់ដុនដាបតាំងពីឆ្នាំ2014មកដោយសារប្រេងឆៅដែលជាប្រភពចំណូលសេដ្ឋកិច្ចជាតិដ៏ចម្បងនោះបានធ្លាក់ថ្លៃខ្លាំងប្រជាជនខ្វះស្បៀងចំណីអាហាររដ្ឋគ្មានលុយបង់ប្រាក់ខែបុគ្គលិកវិបត្តិអតិផរណាវេនេស៊ុយអេឡាក្នុងឆ្នាំ2018នេះអាចមានដល់ 13.8% លើសពីនេះវេនេស៊ុយអេឡាបានរងទណ្ឌកម្មមួយចំនួនពីអាមេរិកដោយសារវិបត្តិសង្គមនិងសេដ្ឋកិច្ចប្រជាជន1,700,000នាក់ហើយភារីដែលបានចាកចេញពីប្រទេសទៅក្រៅស្រុកប្រឈមបញ្ហាទាំងអស់នេះលោកម៉ាឌីរ៉ូសន្យាថាបើលោកឈ្នះឆ្នោតលោកនឹងយកឈ្នះលើសង្គ្រាមសេដ្ឋកិច្ចដែលជាសង្គ្រាមបង្កឡើងដោយសហរដ្ឋអាមេរិកនិងក្រុមប្រឆាំងចាក្នុងការដោះស្រាយសង្គ្រាមសេដ្ឋកិច្ចនេះមិនដឹងថាតើលោកម៉ាឌីរ៉ូត្រូវដោះស្រាយយ៉ាងណាឲ្យទៅប្រកបទេព្រោះថាសហគមន៍អន្តរជាតិភាគច្រើនមិនពេញចិត្តនឹងលោកផងនោះ